Panda, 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 panda. I got broads in Atlanta, just to throw me in the family. Credit cards in the scammers, hitting the licks in the van. អូខេហើយជួបគ្នាជាសាច់ថ្មីមកទៀតហើយអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងតាំងឲ្យអ្នកនរគ្នាបានដឹងថាខ្ញុំតេស្តកូកាជាមួយនឹងអំបិលហើយជាមួយនឹងអំបូលតើវាភ្លឺប៉ុណ្ណាហើយប្រសិទ្ធភាពវាមិនដោយសារអំបិលខ្ញុំដាក់ក្នុងនេះហើយកូកានេះគឺកូកាដែលខ្ញុំបានតេស្តហើយយើងនឹងទៅពិនិត្យជាមួយគ្នាទាំងអស់គ្នាតោះអូខេ let's go ហើយខ្ញុំចាក់កូកាចូលអូខេអ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមតេស្តទាំងអស់គ្នាឥឡូវនេះគឺជាអំបិលជាមួយនឹងកូកាហើយនេះជាអំពូលយើងចាប់ផ្ដើមតេស្តទាំងអស់គ្នាឥឡូវនេះខ្សែភ្លើងមួយខ្ញុំអត់ទាន់បានដាក់ទេហើយនេះគឺជាខ្សែភ្លើងមួយទៀតដែលនៅក្បែរខ្ញុំនេះតេស្តរបស់មើលភ្លឺអូខេអ្នកទាំងអស់គ្នាសូមមើលគេថាខ្ញុំកុហកអីខ្ញុំឲ្យអ្នកនរគ្នាមើលចិត្តអូខេឥឡូវខ្ញុំអាចដាក់វានឹងខ្សែភ្លើងហ្នឹងអូខេហើយខ្ញុំអាចចាប់វាបានអីទេហើយអ្នកនរគ្នាណាដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំអូខេអាច Subscribe Channel របស់ខ្ញុំបានអាចនឹងទទួលបានវីដេអូថ្មីៗថែមទៀតពីខ្ញុំបានដែលធ្វើតេស្តឲ្យអ្នកនរគ្នាបានដឹងថាវាភ្លឺឬមិនភ្លឺអូខេអរគុណច្រើនបាយអូខេអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកធ្វើតេស្តតាក់ទងជាមួយនឹងអំពូលបាទតាក់ទងនឹងអំពូលនេះបាទហើយនឹងកូកាមួយនឹងកូកាបាទហើយនឹងអំបិលបាទអំបិលអូខេគ្រឿងផ្សំវាមាននេះបន្ថែមទៀតអានេះគឺដែកឥឡូវគឺខ្ញុំរកដែកមាននេះអញ្ចឹងខ្ញុំដាក់សំណវិញចំនួនខ្ញុំទៅធ្វើតេស្តវាទាំងអស់គ្នាតោះយើងទៅធ្វើតេស្តទាំងអស់គ្នាណាទាំងអស់គ្នាឥឡូវខ្ញុំធ្វើតេស្តឥឡូវខ្ញុំចាក់កូកាចូលអូខេចាក់កូកាចូលមកអូខេខ្ញុំធ្វើតេស្តឲ្យអ្នកនរគ្នាមើលអូខេឥឡូវខ្ញុំចាក់អំបិលចូលអូខេវ៉ាវវាប្រតិកម្មជាមួយកូកាហ្នឹងមើលវ៉ាវនេះមើលរួចហើយខ្ញុំចង់ឲ្យអ្នកនរគ្នាសាកមកតេស្តមើលពូនេះវាភ្លឺអត់នេះពូនេះខ្ញុំសាកបងតេស្តសាកមើលសិនណាយ៉ាអូភ្លឺអ្នកទាំងអស់គ្នាឥឡូវនេះអាហ្នឹងប្រហែលជាវាមានជាតិអាស៊ីតនៅហ្នឹងណាខ្ញុំអត់ដឹងថាម៉េចដែរព្រោះឥឡូវខ្ញុំតេស្តសាកបងមើលទេណាដោយសារតែមូលហេតុអីបើខ្ញុំដាក់អញ្ចឹងដោយសារដើម្បីបើសិនឧទាហរណ៍ខាងនេះវាជាអាស៊ីតដើម្បីឲ្យឆ្លងមកខាងនេះអញ្ចឹងណាឲ្យឆ្លងមកម្ខាងទៅម្ខាងអញ្ចឹងដើម្បីឲ្យវាមានចរន្តជាមួយគ្នាអញ្ចឹងខ្ញុំដាក់អញ្ចឹងអូខេភ្លឺមកនេះបាទភ្លឺមែនបាទខ្ញុំដាក់ច្បាស់អូភ្លឺអូខេអញ្ចឹងវីដេអូមួយហ្នឹងខ្ញុំអស់ហើយមានតែប៉ុណ្្នឹងឯងអូខេអរគុណច្រើន